មានបងប្អូនណាខ្លះដែលចូលចិត្តហូបកដោដូចនាងខ្ញុំហើយសម្រាប់កដោនឹងដែរបងប្អូនយកទៅធ្វើម្ហូបអីចាបើនាងខ្ញុំគឺចូលចិត្តតែប្រឡាក់គ្រឿងហើយយកទៅអាំងទេព្រោះដោយសារតែអាំងហ្នឹងគឺវាក្រៀមល្អបើសិនជាយើងយកវាទៅដាក់អំពងអីហ្នឹងគឺថាដេញណែខ្លាញ់លើសដើមហើយបងប្អូនអើយព្រោះកដោបើយើងវាខ្លាញ់ស្រាប់បាទចំពោះទឹកជ្រលក់វិញនាងខ្ញុំចូលចិត្តជ្រលក់ជាមួយនឹងផ្លែសដានព្រោះថាខែហ្នឹងគឺសម្បូរហើយអញ្ចឹងយើងយកផ្លែសដានហ្នឹងដាក់អាំងហើយយើងដាក់លាយមានទឹកត្រីមានប៊ីចេងស្ករអញ្ចឹងណាហើយនិយាយពីថារសជាតិវិញគឺត្រូវគ្នាហ្មងនាងខ្ញុំបានទៅលេងស្រុកកណ្ដាលម្សិលមិញដល់ពេលអញ្ចឹងទៅក៏ឲ្យមីងហ្នឹងគាត់ធ្វើការរោងចក្រនៅប្រូហើយផ្ញើគាត់ទិញកដោហ្នឹងចំនួន2គីឡូដោយសារតែអឺផ្ទះរបស់មីងខាងជើងផ្ទះរបស់មីងខាងត្បូងគឺសិតតែចូលចិត្តហូបអញ្ចឹងហើយដាក់2គីឡូហ្មងទៅហើយមីងគាត់ទិញមកមិនមែន2គីឡូណាបងប្អូនចូលចង់2គីឡូកន្លះដល់ពេលអញ្ចឹងកដោរៀងច្រើនដែរហើយហូបវិញគឺថាបបោយកមកដល់នាងខ្ញុំធ្វើការលាងកដោហ្នឹងពីទឹកសិនចាលាងវាឲ្យស្អាតហើយបន្ទាប់មកនាងខ្ញុំដាក់ឲ្យលាងជាមួយអំបិលទៀតណាយើងច្បាច់ច្បាច់អំបិលអញ្ចឹងហ៎បងប្អូនដោយសារតែកដោហ្នឹងបើសិនជាយើងអត់ធ្វើការសម្អាតឲ្យស្អាតទេដឹងតែហូបទៅរៀងឆ្អេះឆ្អេះហើយម្ល៉េះហើយតន់តែថាយើងលាងទឹកហើយយើងបេះអាកន្លែងស្អីគេអឺផ្លោកវាមិនទេចាហើយបន្ទាប់ពីថាបេះហើយគឺថាយកមកយើងច្បាច់អំបិលទៀតហើយច្បាច់អំបិលហ្នឹងអត់មានត្រាំអីយូរទេណាចាយើងច្បាច់ហើយភ្លាមហ្នឹងគឺថាលាងភ្លាមភ្លាមអញ្ចឹងទៅបើសិនជាយើងច្បាច់ត្រាំហ្នឹងដឹងតែកដោរបស់យើងវាប្រៃហើយអញ្ចឹងហើយនឹងខ្ញុំច្បាច់អំបិលហើយគឺលាងវាចំនួន2ទឹកទៀតណាបងប្អូនលាងវាឲ្យបានគ្រប់2 3ទឹកអញ្ចឹងទៅហើយគឺនឹងខ្ញុំដាក់សម្រស់កដោហ្នឹងនៅកញ្ឆេងចាឲ្យវាស្រស់ទឹកឲ្យរៀងសោះបន្តិចទៅចាំយើងយកវាទៅប្រឡាក់គ្រឿងហើយចំពោះគ្រឿងនឹងខ្ញុំប្រើតែមើមខ្ទឹមសហើយនិងម្ទេសចាបើបងប្អូនមានម្ទេសស្រស់ក៏ដាក់ទៅប៉ុន្តែនាងខ្ញុំទៅស្រុកហ្នឹងម៉ែនាងខ្ញុំគាត់បេះលក់អស់អញ្ចឹងមានតែម្ទេសហុយកញ្ចប់អញ្ចឹងនាងខ្ញុំបុកតែមើមខ្ទឹមសហ្នឹងឲ្យម៉ត់ទៅបន្ទាប់មកកដោរបស់យើងឃើញថាស្រស់ទឹកហើយនាងខ្ញុំចាប់ផ្ដើមយកមកដាក់នៅក្នុងចានដែកចាយើងដាក់ពាក់កដាសិនណាបងប្អូនចាដោយសារតែយើងដាក់ទាំងអស់ដឹងតែប្រឡាក់គ្រឿងអត់សពទេម្ល៉េះហើយយើងដាក់ពាក់កដាសិនទៅហើយក៏ធ្វើការចាក់ជាមួយនឹងបើរ៉តឌីបើស៊ុបយើងហ្នឹងចាចាក់មកល្មមសិនទៅហើយបន្ទាប់មកដាក់ជាមួយនឹងមើមខ្ទឹមសដែលយើងបានបុកហ្នឹងហើយដាក់ជាមួយនឹងម្ទេសហុយចាហើយក៏ប្រើប៊ីចេងបន្តិចដែរបងប្អូនចាហើយស្ករសហ្នឹងនឹងខ្ញុំចាំប្រើរួមចាពេលដែលយើងដាក់កដោនឹងទាំងអស់ចឹងណាដាក់គ្រឿងប៉ុណ្ណឹងហើយនឹងខ្ញុំធ្វើការច្បល់វាចុះឡើងចុះឡើងចឹងទៅហើយបើបងប្អូនមានស្រោមដៃយើងពាក់ស្រោមដៃច្បល់ទៅគឺថាឆាប់ចូលជាតិជាងឃើញថាប្រឡាក់គ្រឿងពាក់កដានឹងសពនឹងខ្ញុំចាប់ផ្ដើមដាក់កដោពាក់កដាទៀតចូលតែម្ដងហើយយើងចាដាក់គ្រឿងដូចមិញហ្នឹងគឺមានអំបិលស៊ុបអីចឹងទៅហើយចំពោះកដោ2គីឡូជាងហ្នឹងនឹងខ្ញុំប្រើអំបិលស៊ុបដូចជាអត់ដល់2កញ្ចប់តូចតូចទេចាបន្ទាប់ពីថាដាក់អំបិលស៊ុបហើយដាក់មើមខ្ទឹមសហ្នឹងហើយដាក់ម្ទេសហុយថែមទៅដាក់ប៊ីចេងចឹងទៅចាហើយក៏យើងប្រើស្ករសចាមកល្មមចឹងណាបងប្អូនចាយើងដាក់ប៉ុណ្ណឹងហើយនឹងខ្ញុំធ្វើការច្បល់វាចុះឡើងចុះឡើងទៀតទៅហើយយើងផ្អាប់ទុកកដោហ្នឹងប្រហែលជា5នាទីទៅ10នាទីអីទៅដើម្បីឲ្យគ្រឿងវាចូលជាតិជាមួយនឹងកដោនឹងបានល្អចាំយើងយកទៅអាំងណាហើយក៏សូមអធិស្ឋានបងប្អូនដែលទស្សនាផងដែរឃើញនឹងខ្ញុំអត់បានពាក់ស្រោមដៃអញ្ចឹងអីសូមអធិស្ឋានព្រោះដោយសារអត់មានស្រោមដៃហើយណាមួយនឹងខ្ញុំបានលាងសម្អាតដៃជាមួយសាប៊ូស្អាតដែរអញ្ចឹងបាទនឹងខ្ញុំមកច្បាច់ច្បល់គ្រឿងអញ្ចឹងណាហើយឃើញថាកដោបើយើងប្រអាប់ទុកគ្រឿងប្រហែលជា10នាទីចូលគ្រឿងហើយឃើញថានឹងខ្ញុំយកមកអាំងតែម្ដងទៅហើយការអាំងហ្នឹងយើងមិនបាច់បខំភ្លើងពេកទេចាតែកាលណាបខំភ្លើងពេកគឺដឹងឲ្យខ្លោចហើយបន្ទាប់ពីថាកដោយើងដាក់អាំងទៅហើយយើងមានចក្រានមួយទៀតចាសម្រាប់យើងដាក់អាំងជាមួយនឹងផ្លែសដានណោះចាយើងសដានហ្នឹងគឺនឹងខ្ញុំទៅបេះភ្លាមភ្លាមហើយវីដេអូធ្វើសដានបេះសដានហ្នឹងចាំនឹងខ្ញុំបង្ហាញជូនវគ្គក្រោយហើយនេះគឺថាបង្ហាញជូនតែការអាំងសដានយកមកធ្វើទឹកជ្រលក់សិនទេចាសដានខ្ចីខ្ចីហ្នឹងបងប្អូនដល់ពេលយើងយកទៅអាំងអញ្ចឹងទៅវាអត់មានជាតិល្វីងជាតិអីទេព្រោះយើងអាំងអញ្ចឹងគឺវាឆេះចាវាខ្លោចជាមួយជាតិល្វីងអស់ហើយឃើញថាអាំងឆ្អិនអញ្ចឹងយកវាមកយើងប៉ាន់ប៉ាន់វាឲ្យវារៀងបែកបែកម៉ត់ម៉ត់ចឹងណាហើយយើងប្រើជាមួយនឹងទឹកត្រីប៊ីចេងស្ករតែប៉ុណ្្នឹងទៅគឺថារួចរាល់ហើយនេះនឹងខ្ញុំចាប់ផ្ដើមភ្លក់គឺកដោរបស់យើងចានឹងខ្ញុំចូលចិត្តតែភ្លៅភ្លៅទេដោយសារកន្លែងហ្នឹងវាសាច់ហ៎ហើយយើងជ្រលក់ទឹកសដានរបស់យើងមកហើយឃើញថាត្រូវជាតិគ្នាបងប្អូនអើយបើមិនជឿអាចសាកបានណាហើយក្នុងវីដេអូហ្នឹងមានតែប៉ុណ្្នឹងទេអរគុណបងប្អូនជួបគ្នាវីដេអូក្រោយ។